ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាផងដែរស្វាគមន៍មកកាន់ Channel របស់យើងខ្ញុំអញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅកាន់សាច់រឿងរបស់យើងតែម្ដងហើយខ្ញុំក៏សូមដាក់ចំណងជើងថាសាច់ Matcha Robot Desaro នៅដំបូងយើងបានឃើញបរិសម្នាក់គេក៏បាននិយាយថាហេតុអ្វីបានជាខ្ញុំងុយគេងដោយចៃដន្យហើយចៃដន្យក៏បានបញ្ជាក់ថាគេជាតួអង្គរបស់យើងមានឈ្មោះថា Desaro និស្សិតជំនាញសិក្សាជីវវិទ្យាសមុទ្រហើយគេនឹងគឺជាតួប្រុសរបស់យើងទាំងអស់គ្នាហើយពេលនោះគេក៏បានធ្វើការនិយាយទៀតថាយ៉ាងណាក៏ដោយបន្ទាប់ពីសិក្សាអំពីនាង Matcha អស់រយៈពេលជាច្រើនឆ្នាំគម្រោងបានចប់ការសិក្សារបស់ខ្ញុំទីបងផយអាចចេញទៅសមុទ្រជាមួយគ្រូបង្វឹករបស់ខ្ញុំដើម្បីស្វែងរកនាង Matcha ហើយពេលនោះគេក៏បានធ្វើការនិយាយថាខ្ញុំចង់ឃើញពួកគេខាងណាហើយពេលនោះយើងបានឃើញបុរសម្នាក់រត់មកហើយក៏ស្រែកថាចេញមកអីលឿនយើងបានរកឃើញនាង Matcha ហើយសាច់រឿងក៏បានយើងដឹងថារេញអ្នកណែនាំរបស់ Desaro ហើយគ្រាន់តែ Desaro របស់យើងស្ដាប់ឮច្រើនក៏បញ្ញាប់ចេញហើយរេញក៏បានស្រែកថាហេបន្ថយល្បឿនផងហើយពេលនោះយើងបានឃើញសំពងមកហើយក៏បានឮសំឡេងមនុស្សស្រែកចេញមកវាឮសំពងគេនិយាយថាល្អវាត្រូវបានច្រឡំនឹងក្លនត្រីឆ្លាតហើយពេលនោះយើងបានឃើញសំឡេងគេនិយាយថាយកចិត្តទុកដាក់ចំពោះការបិទបណ្ដោយសូមបន្ថយល្បឿនហើយយើងក៏បានឮសំឡេងដែលគេស្រែកទៀតថាត្រៀមថ្នាំស្ពឹកទៅហើយពេលនោះយើងបានឃើញពួកគេនិយាយថា Matcha តែមួយគត់ដែលមនុស្សរកឃើញគឺ Matcha កន្ទុយក្រហមដីមហាសមុទ្រឥណ្ឌាហើយពួកគេក៏បានធ្វើការនិយាយថាម្នាក់នេះខុសប្លែកពីគេកន្ទុយរបស់វាពួកខ្មៅហើយពេលនោះ Desaro គេបាននិយាយថានៅក្រោមការឆ្លុះបញ្ចាំងពីផ្ទៃទឹកវាបង្ហាញពណ៌ខៀវត្រជាក់ប៉ុន្តែចុងរបស់វាមានចំណុចពណ៌ក្រហមគួរឲ្យភ្ញាក់ផ្អើលដូចជាឈាមនៅលើកាំបិតមុតស្រួចអញ្ចឹងហើយពេលនោះគេក៏បានគិតថានាង Matcha ចំពោះខ្ញុំជាសត្វចម្លែកហើយពេលនោះពួកគេក៏បានទាញហើយក៏មានអ្នកស្រែកថាដាក់វាចុះទៅរឿងព្រេងតំណាងតគ្នាថានាង Matcha នៅពេលយប់ជា Matcha អាក្រក់ហើយវាមានអំណាចចម្លែកជាច្រើនគួរឲ្យខ្លាចណាស់ហើយពេលនោះគេបានទាញ Matcha លើក៏បានបង្ហាញពីសម្រាប់ Matcha ហើយតួរបស់យើងក៏បានមើលទៅ Matcha នឹងដែរហើយពេលនោះគេបានដើរជិត Matcha ហើយក៏អង្គុយចុះគេក៏បានយកដៃញែកសក់ហើយគេក៏បានធ្វើការនិយាយថាស្អាតម្ល៉េះសត្វតែពើរបស់គេរំលត់ហើយគេក៏បានផ្ទាត់ពើនឹងមួយដៃទៅហើយពេលនោះដល់ជាតួយើងគិតស្ដីអ្នកនរគ្នាគេក៏បានធ្វើការឡើងទៅអង្គុយលើ Matcha របស់យើងពេលនឹងតួរបស់យើងក៏បានធ្វើការយកដៃទៅប៉ះហើយក៏បាននិយាយថាប្រសិនបើមិនបានឃើញកន្ទុយត្រីនឹងត្រជាមួយស្រួចទេគាត់នឹងជាមនុស្សទាំងហើយពេលនឹងតួរបស់យើងក៏បានយកដៃទៅប៉ះលើកន្ទុយហើយគេក៏បាននិយាយថាជញ្ជើងមានអារម្មណ៍ត្រជាក់និងរលោងពេលប៉ះមិនដូចត្រីទេសូម្បីតែសម្បូរស្បែកដូចមនុស្សខ្លាំងណាស់ហើយពេលនឹងតួរបស់យើងក៏បានធ្វើការរុករកទៅលើកន្ទុយ Matchaហើយពេលនោះតួរបស់យើងក៏បានគិតថាវាហាក់ដូចជាមានរចនាសម្ព័ន្ធស្រដៀងនឹងគ្នាទៅនឹងផ្សោតហើយត្រូវបានប៉ះពាល់នៅពេលដែលអង្លង់ពេលបន្តពូជតែប៉ុណ្ណោះខ្ញុំឆ្ងល់ថាតើសេរីរឿងរបស់ Matcha សមុទ្រដូចគ្នានឹងមនុស្សដែរឬទេហើយតួរបស់យើងក៏បាននិយាយទៀតថាតើពួកវាមានប្រព័ន្ធបន្តពូជដូចគ្នានឹងមនុស្សដែរឬទេតើពួកវាបន្តពូជស្រដៀងនឹងមនុស្សដែរឬទេពេលដែលតួរបស់យើងកំពុងតរអែលើកន្ទុយនោះហើយក៏មុតដែរហើយតួរបស់យើងបាននិយាយថាតាមពើវាមានបន្លាមួយស្រួចដូចកំបិតពេលនោះដូចថាតាជ្រាមបានឆ្លក់ទៅលើកន្ទុយ Matcha នោះក៏ស្ទុះក្រក់ឡើងភ្លាមទៅសង្គ្រោះលើតួរបស់យើងទាំងអស់គ្នាហើយពេលដែល Matcha នោះស្ទុះឡើងក្រក់ភ្លាម Matcha នោះក៏បានគិតថារូបរាងខ្ញុំនៅក្នុងភ្នែករបស់ពួកគេចាប់ទុកខ្ញុំជាសត្វព្រៃហើយពេលនោះគេក៏បានបង្ហាញអំពីសម្រស់របស់ Matcha អ្នកគ្នាអើយ Matcha នឹងស្អាតណាស់ហ្នឹងហើយអ្នកគ្នាភាពមើលរបស់យើងចាំត្រឹមហ្នឹងហើយអ្នកគ្នាបាយបាយហើយកុំសូមទោសដែរចំពោះសម្លេងរំខានដល់អ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាកុំកាន់អ្នកគ្នា